សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីសូមអញ្ជើញលោកអ្នកបន្តទស្សនាព័ត៌មានក្នុងប្រទេសសំខាន់ថ្មីៗរបស់ BTV ដែលផ្ដើមព័ត៌មានដំបូងនេះគឺនៅថ្ងៃទី28ខែកក្កដាឆ្នាំ2022ស្អែកនេះរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាគឺនឹងបន្តសម័យប្រជុំរបស់ខ្លួនលើកទី7នាតិកាលទី6ដើម្បីពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់រដ្ឋធម្មនុញ្ញស្តីពីវិសាស្ត្រនកម្មមាត្រា19ថ្មី1មាត្រា89មាត្រា98ថ្មីមាត្រា102ថ្មីមាត្រា119ថ្មី1និងមាត្រា125ថ្មីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមាត្រា3ថ្មីនិងមាត្រា4ថ្មីនៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិនិងរបៀបវារៈមួយចំនួនទៀតយោងតាមសេចក្តីប្រកាសព័ត៌មានរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាដែលបានចេញនៅព្រឹកថ្ងៃនេះបានឲ្យដឹងថានៅថ្ងៃទី28ខែកក្កដាឆ្នាំ2022នេះនឹងបន្តសម័យប្រជុំរដ្ឋសភាក្រោមអធិបតីភាពសម្តេចពញាចក្រីហេងសំរិនប្រធានរដ្ឋសភាដើម្បីពិភាក្សាលើរបៀបវារៈជាច្រើនដូចជាការសម្រេចអំពីសពលភាពនៃអាណត្តិរបស់ឯកឧត្តមចាប់មុខជាតំណាងរាស្ត្រមណ្ឌលខេត្តកណ្ដាលជំនួសឯកឧត្តមដុលគឿនដែលបានទទួលមរណភាពពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ធម្មនុញ្ញស្តីពីវិសាស្ត្រនកម្មមាត្រា19ថ្មី1មាត្រា89មាត្រា98ថ្មីមាត្រា102ថ្មីមាត្រា119ថ្មី1និងមាត្រា125ថ្មីនៃរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមាត្រា3ថ្មីនិងមាត្រា4ថ្មីនៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិពិភាក្សានឹងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាភាគីនៃអនុសញ្ញាស្តីពីជំនួយក្នុងករណីមានគ្រោះមហន្តរាយនុយក្លេអ៊ែរឬក៏គ្រោះអាសន្នវិទ្យុសកម្មសេចក្តីព្រាងច្បាប់ស្តីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃតំបន់សេដ្ឋកិច្ចពិសេសម៉ាកាវនៃសាធារណរដ្ឋប្រជាមានិតចិនស្តីពីការលុបបំបាត់ការយកពន្ធត្រួតត្រាពាក់ព័ន្ធនឹងពន្ធលើប្រាក់ចំណូលនិងការបង្ការការកេចវេះពន្ធនិងការជៀសវាងពន្ធនិងកិច្ចព្រមព្រៀងរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋទូគីស្ដីពីការជៀសវាងការយកពន្ធត្រួតគ្នានិងការបង្ការការកាប់កេងបន្លំពន្ធពាក់ព័ន្ធនិងពន្ធប្រាក់ចំណូលជាដើម។